ទ័រហ្មងដាក់ទៅចូលផ្លុចហ្មងអត់មានទឹះឲ្យមកទីហ៎លើកមកអាហូបគង់ចាំងតែអាហារ5ខ្ញុំខ្លាចយកអត់យកដល់រកពេញអចាំទៅថានេះហូបនៅកម្រៀតច្រើនណាស់មិនមែននៅកម្រៀតតិចណាបាទអាហារ5បាក់មកលើកមកលើក